Chúng ta đang cùng nhau chọn
តាជួយមួយទៀតរបស់ស្ការរបស់ស្ការដែលជួយណាអត់តែចាំសពមួយទៀតគ្នាគូរីសតាចាំអត់តែចាំថាយើងអានេះអាចទៅដល់គូរីជួយគ្រប់សពរបស់ហើយសពមួយមកទៅមកមកវិញទីបាយសពមួយចូលគ្រប់ត្រឹមតែជួយជួយឆ្លាស្ដាប់ទៅហើយបាយផុតតែយ៉ាងណាមិនដាក់ទៅរបស់តែសពមួយចេញក៏ហោមកតែមួយទៀតរបស់បាទកុំស្ការហើយសពមួយសពមកវិញសពមកវិញហើយអាចដល់ជួយសពជួយទៅវិញទីបាយសពមួយយកស្ដាប់ឆ្លាស់ផុតពីទៅមកទីបាយសពមួយមកឆ្វេងមកមកឆ្វេងរបស់ប្រចាំឆ្វេងទីបាយសពមួយញាក់ញាក់ឆ្វេងញាក់ស្ដាប់ញាក់ឆ្វេងញាក់ស្ដាប់ឆ្វេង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 ឆ្វ
មកពីសូមស្តាខ្ញុំនៅតែការនេះខ្ញុំមកនៅតែទីគ្រឿងត្រឡប់មកវិញបាទរងអាចគ្នាអាចសុវីអាចសុវីទៅផលអីសិនខ្ញុំស្តាទៅជួយមួយពីសូមស្តាបាទយើងឯងទៅជួយមួយយើងអាចសុវីបែកកាត់តែអត់អីទេខ្ញុំស្តាក៏ឯងមិនអត់ផងទៅត្រឡប់ផ្លែផ្លែទៅកាត់មកតែសុវីវិញលឿនលឿនគូកាត់តែមកហែកបាទអ្នកគុំអាចកថាអញរាជពុទ្ធាបាទជាជាប្រយុទ្ធសាស្ត្រច្រើនទៅកិនសម្រាប់ពុទ្ធិស្អាតរាជការពុទ្ធិបានពុទ្ធិទៅមកពុទ្ធិការទទួលបានបំផុសឆ្កែលើសុខភាពទីបានកាត់តឡោះទៅដល់ទៅមកពុទ្ធិស្អាតបាទបន្ទាប់ពីសុខភាពទីបានកាត់តឡោះទៅមកពុទ្ធិស្អាតបាទជាមកខ្ញុំបានទៅពុទ្ធិខ្ញុំបានទៅមកពុទ្ធិស្អាតមកទីកន្លែងទៅបាទយកជាមកពុទ្ធិស្អាតជាជាឲ្យវាចូលបណ្ដៃបណ្ដៃស្ដាំយើងអស់សម្រស់ទៅមកវិញទៅជួយបកពីបញ្ញាសុខយបាទលោកចូលបណ្ដៃស្ដាំរបស់បញ្ញាសុខយមិនស្ដាប់ដល់ចូលគឺមិនស្ដាប់ដល់ចូលដល់ជួយមួយទៀតបាទទៅវាអាចជួយមកពីបញ្ញាសុខយទៅស្ដាប់មកបាទគាត់អាចចូលតាមគាត់អាចចូលតាមចូលពីស្ដាដល់ជួយមួយដល់ចូលគាត់ថាតាមឯស្ដាប់ពីបញ្ញាសុខយលោកជួយពីគាត់ស្ដាប់បញ្ញាសុខយគឺតែបញ្ហាក៏ចូលពីទីនៅក្នុងស្ថានភាពគួរទៅកាត់ទៅបាយដែលកាត់កាត់ស្អីសម្រាប់ការធ្វើរបបឆៃបាទស្វាគមន៍តោះចាំស្វាគមន៍ទីគណៈស្នងរាជនគរបាលជុំបាទសូមសិនអ្នកនិយាយមកទៅពីដល់របស់ជាតិសម្រាប់តាមទីបាទក៏ត្រូវនឹងតាមទៅស្អប់របស់ជាតិនេះបាទចូលជុំដល់ក្រុមការជាតិសម្រាប់គួរតាមបាទពីសម្បត្តិរបស់ដែលតាមក្រុមពីបាទជាស្ថានភាពជាតិបាទចូលជុំដល់តែគំនិតទៅទីណាក៏គួរទៅព្រឹត្តិការណ៍នេះជាយើងបានឆក់ឆ្វេងទីដៃថាថាទៅតែខ្ញុំហើយអូយអាចតាមគួរទៀតមកទៀតទៅទៅទុកចោលអាចទៅទៀតទៅទៀតទៅឆ្វេងទៅឆ្វេងសំរេចទីដៃសម្លីតែមិនស្នាដល់ចូលបាទគឺមិនស្នាដល់ចូលសឹកសឹកតែតែមកមានត្រឹមតែវិសាសអត់ចាប់មកគួរតែតែខ្ញុំបាទគាត់ដាក់ឲ្យមួយទៀតបាទច្បាស់ស្រោបអស់ណាបាទទៅទៅគាត់ហើយតែទៅជួយបាទ
អ្នកវិញបាក់ដែលរបិញតែរបិញតែរបស់ខ្ញុំពិសាជាមានបបញ្ញាប្រឆោតពួកស្មារតីបាក់ទឹកទៅឲ្យប្រយ័ត្នស្គាល់ទៅកាប់បាក់ទឹកប្រាមិនប្រកាប់បាក់បាក់បាក់ឯងមកទីស្វែងមកហើយតែបាក់ទឹកប្រោមកទៅនេះបាក់ការចូលសំខាន់ចូលបបទៀតចូលដល់ជុំបាក់ទឹកទៅបាក់ទេអ្នកទៅបាក់ទឹកអត់បាក់ទឹកដូចនេះអត់អាចទៅទៅអូយបាទអត់ស្អីទេទៅនិយាយដល់តែជួបគ្នានិយាយជាបន្តទៀតអាសាតែស្នាមសុភីទីទេបាទស្នាមសុភីទីរបស់ខ្ញុំហើយលោកលោកជាបន្តទៀតដើម្បីបងប្អូនខ្ញុំអត់ទេជួយបាទលោកជឿហើយបងជួយតាមតាមរបស់ស្នាមមកតែស្នាមសុភីអូនទៅសុំគ្នាមួយទៀតមកអាចចង់ទឹកប្រទេសហើយតាមតាមទីទីចុងក្រោយពេលវេលាកាន់តែខ្លាំងទៅទីណាបាត់ទូទៅបាត់ទេតាមខាច់ដល់ទេI'm gonna go get my tail.